សូមធ្វើសេចក្តីរាប់អានចំពោះកណ្ដាព្រះសង្ឃគ្រប់ព្រះអង្គទាំងអស់និងសូមចម្រើនពរចំពោះលោកគ្រូព្រមទាំងញាតិញោមសិលបតីគ្រប់រូបដែលបានជើញមកសិក្សារៀនសូត្រពធរកណ្ដានៅក្នុងថ្ងៃនេះជាថ្ងៃសុក្រដែល11រោចខែកដិកកណ្ដាដែលជាថ្ងៃបន្ថែមថ្ងៃសងនៃការសិក្សារបស់យើងជាទូទៅគឺយើងសិក្សាក្នុងថ្ងៃច័ន្ទអង្គារពុទ្ធក៏តែសប្តាហ៍នេះយើងសិក្សាបានតែថ្ងៃច័ន្ទដោយអង្គារពុទ្ធលោកគ្រូមានចប់កិច្ចរវល់អញ្ចឹងក៏ត្រូវមកបំពេញសងក្នុងសប្តាហ៍នឹងដដែលគឺថ្ងៃសុក្រនិងថ្ងៃសៅរ៍ចឹងថ្ងៃនេះមួយថ្ងៃនិងថ្ងៃស្អែកមួយថ្ងៃហើយថ្ងៃអាទិត្យគឺយើងសម្រាកហើយសប្តាហ៍ក្រោយថ្ងៃច័ន្ទវិញលោកគ្រូណាច័ន្ទគេពុទ្ធវិញដដែលថ្ងៃសុក្របាត់ហើយអត់តានបានបោកថ្ងៃសុក្របាត់គេដែរគេបានថ្ងៃច័ន្ទទៀតណាចឹងសម្រាប់ថ្ងៃសិលគឺលោកគ្រូអត្តទួលជាប្រចាំហើយគេកិច្ចបង្រៀនពធនៅខាងទីក្រុងប៉ោយប៉ែតទោះបីជាចំថ្ងៃណាក៏ដោយក៏តែឲ្យតែជាថ្ងៃសិលគឺលោកគ្រូត្រូវមានវត្តមានបង្រៀនសិស្សនៅទីនោះអញ្ចឹងយើងក្នុងសប្តាហ៍បើចំច័ន្ទគារពុទ្ធថ្ងៃសិលត្រូវតែសម្រាកណែអញ្ចឹងនឹងបន្ថែមនឹងបំពេញក្នុងសប្តាហ៍នោះដដែលក្នុងថ្ងៃដតីវិញកណ្ដានេះគ្រាន់តែជម្រាបប្រគេនកណ្ដាគ្រប់ព្រះអង្គនិងញាតិញោមគ្រប់គ្នាបានជ្រាបពីការផ្លាស់ប្ដូរថ្ងៃសិក្សាខ្លះខ្លះតាមកលតិសៈជាក់ស្ដែងកណ្ដាហើយក្នុងថ្ងៃនេះលោកគ្រូឲ្យណែផ្ដើមពធមុនណែចឹងក៏មិនពោលអ្វីឲ្យច្រើនដតីក្រៅពីការដែលយើងសិក្សានៅមេរៀនគឺសតបដ្ឋាននសោសតបដ្ឋានភាវនាប្រព្រឹត្តទៅដើម្បីបាននៃការចម្រើនបញ្ញារៀងរៀងអង្គរៀងរៀងខ្លួនណាដែលប្រធានបទការសិក្សារបស់យើងនឹងគឺនៅក្នុងកាយានុបស្សនាសតិប្បដ្ឋាននៅឡើយហើយបពៈដែលបានសិក្សាបន្តបន្តមកនឹងក៏ចប់តាំងពីអានាបាណបពៈបន្តបន្តមកឥឡូវនេះយើងចូលដល់នវសីវតិកាបពៈគណៈក៏បានសិក្សាមួយថ្ងៃមកដែរហើយដែលលោកគ្រូបានអាននៅក្នុងប្រពុទ្ធដីកានឹងតាំងតែពីទី1រហូតដល់ទី9ព្រមទាំងបានបញ្ជាក់នៅព្រះថកថាខ្លះខ្លះតាមតែសេចក្តីណាគួរនឹងពន្យល់បញ្ជាក់បន្ថែមចឹងក៏ខ្ញុំកណ្ដាអាភិបក្នុងថ្ងៃនេះមានបំណងនឹងរំលឹកនៅបទមេតិកាដែលព្រះអង្គទ្រង់ប្រកាសសម្ដែងមកសារឡើងវិញខ្លះខ្លះប៉ុណ្្នឹងទេណាក្រានបានជាទីសន្តាប់នឹងការរលឹកសិក្សាព្រះដំណេភាព្រះអង្គទ្រង់ប្រកាសសម្ដែងបន្តពីបពៈធាតុមនសការបពៈមកគឺនវសេវតិកាបពៈព្រះអង្គទ្រង់ត្រាស់ថាពុញ្ញចបរាំងភិក្ខវេភិក្ខុបស្សាយសរីរាំងសេវតិកាយឆតិតាំងឯកាមហតាំងវាទ្វីហមតាំងវាតៃហមតាំងវាណាវត្ថុមាតកាំងវិនិលកាំងវិបបកជាតាំងណាសោអេវមេវសោកាយយោសន្តោណាសោអេវមេវកាយយ៉ាងឧបសង្ហរតិ
อายัมเปกขากายาวเอวังธรรมโมเอวังเพียวีเอวังอเนตัยตาแต่องตรงประกาศสมัยธรรมเนียลภิกขุทั้งหลายเปียกขังมุกเนื้อเมียนเตียนภิกขุเคยเนื้อสไรระสลับได้กี่เจ้าเนื้อขนมเปรย์สมะสานตัวสลับออกมือทั้งไงก็ได้สลับออกปีทั้งไงก็ได้ออกใบทั้งไงก็ได้ได้กำปองห้ามเมียนสำบลเขียวดอยฉรานเมียนกตุโฮจังตามทวีปเซมเซโดยมดดมันพิโคนูก็บังออนสไรระสลับนูหมอกเปรียบตึมหนังกายนิไอท่าส่งใบกายนิซาวก็กุ้งหนังเมียนสับเพียบดุชนอกุ้งหนังคลายเตยเจดุชนอหนังกันลองนูเพียเวะดุชนอปมบานลายน่ะนี่จะเช่นเช่นเนี่ยได้พระองค์ตรงประกาศสมัยจะกรรมฐานดอกกลบดเนี่ยได้จรานดอกเรียกเกะคือเรียกเกะจรันเมียนสิกได้จอบจัดตรีอในขนมกายขังขนมคือกายระบกลวนไอ้กายขังกราวคือสนมอธาจีเนตเตยจังวิธีเสียบาลโรคคือเรียกเกะนะระบบพิโคนุเปรตดมเบียบเพียบองตรงประกาศสำแดงอัมปีอัศเพะคือมันสะอาดได้จิตทอมจีดเบียนเปิดประกอบในขนมกายขังขนมจีระบบล้วนไอ้กายขังกราวคือจีระบบเนตเตยนะได้เพียบมันสะอาดเพียบนะกูเพิ่มระอามเจียรบปะติโกลนั้นคือบองตรงสมัยขนองกาได้สตรสลับหนูไอจังบานชินจินเดบองสมัยมอคือถ้าปะไซยะใส่รังใส่เวทิกายะชัดดิตังนะคือเจียประเภทแบบใส่ระได้กี่เจ้าในขนมปรีสมาสารนั่นคืออัดกินปีรัวไอไอต่อแต่เตี้ยเต้คือไปแต่อ้อชีวิตหายเจียสไรระได้กี่เติร์เจ้าเจ้าในขนมปรีสมาสารหายก็รอบบานมาจิตไงมาเอกาหะนะคือมวยไงทวีหะปีไงไตหะใบไงแม่ตังนั้นคือจะสะสอบและสลับให้ ให้บานกาลบาสะสอบเตรสลับบานใบไงให้ก็ตกตื้อดอลเนสเพียบหามปองจึงเชื่อจินเดบองสำแดงคืออุดทุเมตกังนะสะสอบได้หามปองนะให้กาหามปองนั้นประทักษะก็ลุกโจลมาเนี่ยเปรียบเทียบอุปมาโดยเจี๋ยโกนเจียงยังนะได้สอบสนอบมันนะเนี่ยมวยตัวโดยยังทลอบสอบกองกองมาโตยังไงอยู่เนี่ยมวยตัวนั้นปองติดตัวดักมวยเตี้ยตัวจะตับปองตือปองตือนั่งฉันคือสับเพียบกายได้เรียนการหามปองนั่นคือบทประเดิมอย่างดุจในไอ้ฉันบอกทอมดาเนื้อเมียนชอจิงโจลเมียนอายุเมียนอุสมาเพลิงเทียดเมียนวิญญาณตังเนื้อใส่ฉันก็วิทอมดาจังมากับปัตย์เราไปเนี่ยเทียดใบนั่งระลดตือหายนะอายุอุสมาจะวิญญาณนั่งคือตัวหายหนึ่งตีกายนั่นก็วิตรพลัดพโดปลายปลุลหามเตอร์ไอหามปองนั่นคือโลกเปรียบเทียบปมาอย่างโดยเฉพาะอย่างโดยเฉพาะนั่นคือโดยเจี๊ยกโอนเจียงแต่สอบสนอบชาวเวียหามบันทักชาวเวียปองเตอร์อย่างนั้นกายนั่นก็โดยเนี่ยแปรใบเทเตอร์ไอบันวิณีละกังหามหามหามตัวก็เบียนเบียนปูประกอบมาเบียนปูเขียวคละเบียนปูซอคละกับหอมคละตัวนะเปียเป็นกาย
hay bơ đal bơ pân nâng mà hay tụp tuol nơ ọt ban tiệt tê cứ tha nưng trâu bài thlây tam thvia tiêng 9 nà vipoppaka chia tăng cứ trâu bài thlây tam thvia tiêng 9 mà hay nưng bơ chăng sự phiệp nơi cai nưng cứ vì miền ca bộ bật tư giang đổi chân này chẳng bị khổ lô ni môn đợi càn bây xa mạng sàn hơi lô khởi khởi sắp hiệp cài giang đổi chân này tam lũng đọc lũng đòi màu nâng chẳng tới có bộ ông ai bị cha rà nà nè nà sao ít bùm mê và cài giang ụp sang hạ rạch tệ cứ thay chôl dục nhiên nâng bà thay cả thay lúc bà mà thay vì khổ dục nhiên nâng vô bà nhà cứ màu là nòm cài rồi bọc luôn nâng cứ từ bật đôi nâng cài xa rầy ra này xa xóp để bàn khơi nụ ảnh ụ bà sang hà rà tệ nâng cứ thay bọn áo nòm mọc nâng đòi cà priếp tùm cái nè priếp tùm nhận mến cứ thay giam bế cài dò ê vang thầm mô, ê vang phía ví, ê vang nẹ tây tào. Cứ thả cài ni, xung bây cài ni, nó có đôi chân nó đài. Ê vang thầm mô, cứ thả miên sập hiệp đôi chân nó. Nè, hay thả cả tháng lúc bảo mà thả cứ chia thầm mà đài. Nè, ê vang thầm mô, nó miên sập hiệp đôi chân nó, nó cứ dạng ni, nó đôi chia thầm mà đài, cài nó bộ bật tự đôi. Giang được chân này ai Pratakatha cứ lục bảo bia chia thông mặt đà chia thông mặt đà cứ vì ổn miên rương ấy chùm lại bia thà thông mặt đà nâng vì ổn chùm lại ổn play ở vầy tế cứ thà cài kháng krau đại chìa xạ xòm dường khơi nông sập hiệp ná lệ cả nạ bẹp ná à nâng giang ná cái này cả đôi chân này đại chia khẳng khăn nóng cứ cài rồi bị khổ là ê vàng phía về nó cứ chuyện này mùi tiết phải chịu bật thai màu thà nâng chia dạng này ai là nâng chia dạng này ai cứ thà trớ tài dạng này nâng phải chịu bật thai màu tiết thì mối chia thò mặt đà đấy cứ thà vô thà vi dạng đôi chân này ai mình chia dạng đôi tì tì chẳng bạn bọt mùi tế ê vang phía vì nâng cứ thao viên bọc gót tình chẳng viên trớ tình chẳng nó bị chạy bật thay mau mùi tiết ôi chấp ba nâng ấy cứ viên trớ tình chẳng nè cùng ôi tớ chì giang đột tí bà ca đột tí cứ thao viên trớ tài giang chẳng chẳng tớ bạn bọt chồng cỏi cứ ê vang anh ạ tầy tàu cứ thao ôi cần lòn phót vì phía vệ giang đột chân ấy cứ mình bàn nàng ní cứ chia ca bị chà rần na chia à rom này bậc cam mật than đại bệ đâm bệ bồ phiệp ông trung sầm đái đo bị khổ hai bậc ban khơi giang năng hai ban ông tra to tật tiệt từ nè ít tệ ách chật tăng vía ca dê ca gia nộp ba say và hà rập tệ mà năng thù nè tam lục đập lục đòi mà chẳng có sẽ cái đây chỉ bộ Phật đề ca Pratakatha miền Phạm An Phạn này để nhóm cả nhà mà phiền bà nói rằng này chỉ ca rụng lực là ông vĩnh hay sẽ cái đây bình vô chỉ ca mật than to tật tiệt chẳng na có xôm có rộp chùn một cru đâm bay bàn ạ thị bài này sẽ cái đây nốt to từ bàn chỉ phải giao đó ca sắc xa riêng sốt chỉ ca mật than đó có bọt khăn ông sát xa này to từ bọn á xôm chơi nó cru hay nâng xôm ạ nụ mô tiện đi cần là cái nhóm ព្រះករណាសូមនមស្ការក្រាបថ្វាយបង្គំព្រះសម្មាសម្ពុទ្ធនិងព្រះធម៌ដោតដំព្រមទាំងគណៈនៃព្រះសង្ឃជាទីពឹងទីរលឹកស្មើដោយជីវិតសូមនមស្ការក្រាបថ្វាយបង្គំគុណចាស់គ្រប់ព្រះអង្គជាទីគោរពសក្ការៈមានព្រះអង្គគ្រូបច្ចាធិការព្រះអង្គគ្រូសូត្រ អង្គគ្រូគ្រប់ព្រះអង្គទាំងអស់ទាំងជាទីគោរពសក្ការៈជ
ជាទីចម្រើនចិត្តនៃខ្ញុំបកណាមានព្រះអង្គគ្រូសច្ចៈកល្យាណោជាដើមសូមក្តីអនុញ្ញាតរតនាព្រះធម៌របស់ព្រះរាមាបភិសិក្សាតទៅនឹងសូមគោរពលោកអាចារ្យគណៈកម្មការពុទ្ធបរិស័ទទាំងអស់មានអ្នកគ្រូជាដើមទាំងដោយក្តីគោរពជ្រះថ្លាបានស្ដាប់នៅព្រះធម៌ព្រះអង្គគ្រូរតនាមកក្នុងនិវស័យវតិកាបព្វពៈគឺជាវគ្គចុងក្រោយក្នុងកាយានុបស្សនាសតបដ្ឋាននៅក្នុងវគ្គហ្នឹងព្រះអធិកថាបញ្ញុលណាទោះបីជាយើងស្ដាប់ទៅហាក់ដូចជាថាមានរបស់ជាបដិគោលណាដូចជាខ្ទុះហោចេញអីអីមកអញ្ចឹងណាតែនៅក្នុងវគ្គហ្នឹងគឺព្រះអធិកថាបញ្ញុលថាព្រះអង្គសំដែងដោយវិបស្សនាសតណាដោយការបង្អោននៅសរីរៈដែលស្លាប់ហើយហ្នឹងគឺជាការកាន់យកនៅអនិច្ចសញ្ញាណាដីសំកល់ថាមិនទៀងប្រៀបធៀបទៅមកក្នុងកាយនេះនឹងឲ្យកាយនេះក៏គង់ដូចសរីរៈស្លាប់នោះមិនកន្លងណានឹងថារួចផុតពីសេចក្តីស្លាប់នឹងមិនមានទេដូច្នោះចំណុចដែលយើងត្រូវយល់នៅក្នុងនិវស័យវតិកាបព្វពៈហ្នឹងគឺព្រះអង្គទ្រង់ត្រាស់សម្ដែងដោយអំណាចនៃអនិច្ចានុបស្សនាណាឬក៏យើងអាចកាន់យកបានតាមរយៈអនិច្ចសញ្ញាការសម្គាល់នៅកាយនេះឯងគឺមិនទៀងទាត់នឹងហើយនៅក្នុងរូបហ្នឹងក៏នៅក្នុងភេណបណ្ឌសោតហ្នឹងព្រះអង្គទ្រង់ត្រាស់សម្ដែងកាលដែលបណ្ឌិតហ្នឹងសម្លឹងដោយបញ្ញាណារូបនោះគឺប្រកបជារបស់សោះសូន្យតទេណាសូន្យចាខ្លួនសូន្យចាវត្ថុជារបស់ខ្លួននឹងគង់នឹងដល់នៅសភាពណាបែកធ្លាយវិនាសរត់រាយរត់តរតាយទៅក្នុងទីដតីណាហ្នឹងគឺជាសេចក្តីពិតដែលមិនមានបុគ្គលណានឹងអាចមកបដិសេធថាមិនមែនដូច្នោះបានទេទៀតណាហើយនៅក្នុងអាស័យវិសាសោតក៏ព្រះអង្គទ្រង់ត្រាស់សម្ដែងរូបនឹងធៀបឧបមាទៅនឹងអសេរពឹសណាដែលកាយប្រកបដោយមហាភូតរូប4ហ្នឹងទៀតនឹងដែលបុរសជាអ្នកទោសហ្នឹងគឺត្រូវព្រះរាជាដាក់អាជ្ញាហើយបង្គាប់ឲ្យអសេរពឹស4ក្បាលហ្នឹងវាឡើងពីជើងខាងស្ដាំមកមកពាត់ដៃខាងស្ដាំហ្នឹងហើយបើកពពានៅត្រចៀកខាងស្ដាំឡើងពីជើងខាងឆ្វេងមកមកពាត់ដៃខាងឆ្វេងនឹងឲ្យជាប់បើកពពានៅក្បែរត្រចៀកខាងឆ្វេងហ្នឹងណាឡើងពីខាងមុខមកពាត់ខ្លួនហ្នឹងទៅហើយបើកពពានៅចំកពីមុខណាមុខទ្រូងហ្នឹងហើយឡើងពីក្រោយមកមួយទៀតណាបើកពពាហ្នឹងនៅពីលើសិស័កហ្នឹងហើយត្រាស់បង្គាប់ឲ្យបរោះហ្នឹងបំរើអសេរពឹសទាំង4ហ្នឹងឲ្យបានល្អនឹងបើសិនជាបំរើមិនបានល្អទេតែអសេរពឹសនឹងខឹងវានឹងខំសម្លាប់ឬក៏ដល់នៅទុក្ខវេទនាស្ទើរតែស្លាប់នឹងទៀតនឹងដូច្នោះហើយបានមានបរោះដែលមានចក្ខុជាអ្នកប្រាថ្នានៅប្រយោជន៍ហ្នឹងឃើញបរោះដែលជាអ្នកទោសហ្នឹងអញ្ចឹងទៅសួរថាអ្វីហ្នឹងនឹងបានបរោះហ្នឹងប្រាប់ថាព្រះរាជាហ្នឹងគឺបានឲ្យអសេរពឹស4ហ្នឹងគឺមកជាគ្រឿងអលង្ការ
นะลมอลอไกรเปย์จังเตอบันบรอเมียนจะโคประธานในประโยชน์จากไอ้ปรับฐานนี่เมนเครื่องอลังกาเต้นะนี่คือเจียเซรุปการนาเดเนบอมราเวียมันบ้านหล่อเต้เวียนึงสำลับอ่ะนะจังมหาพูทธรูปบูนนั่นคือจอบตาเมานั่นคือโดยอาเซรุปได้เวลาหม้อรุมกายเยิงที่ช่วยมิสดำหังมุกหังกรอยเต้นนั่งให้ตาบอมราเวียมันบ้านหล่อเวียนึงคำสำลับนั่งบ่รอหนังลือจังเต๋อก็น่ะผัดเผยไอ้น่ะก็รถเตือนขนมตีประเดประดาจังเต๋อเตียนคนแต่บ่รอหนังเชียร์ยิมนับเชียร์ยิมน่ะจับรูดสมโรดมอราเซรปุนั่งดังเตลูกใดมองไอ้จังเต๋อโหนไอ้มาดอกคอถ้าจับนะจับกอเสือปืนนังบ้านนะเบานะเบาเชนไปได้ให้ก็รอเจ้าแต่เสือปืนดัดเตยทีทเวจังโดยขณีได้เดินนะให้ก็รุดนะรุดเตยเดินนั่งจังตาเสือปืนนั้นก็เกิดขณีท่านี่นะบุรอนั้นนะบริจีเอาเมาชีบมราบ่เยิ้งรลาเจ้าเยิงให้รถตะขนมตีดเตยยังยังเติร์ตามไอตอนบรอนั้นเคยตรองตีนะสำหรับเนื้อตรองตีนุนะนั้นโดยเจเนี่ยได้เหนื่อยนายเนื้อขนมรูปให้บานอารูมจังนะเดินนะนั้นขนมอัศัยวิสะโสดนั้นไอเดอร์เปย์ดมนั้นนั้นลือดอลเปรียเชียเดินลือถ้าบรอนู้บานรลาเจ้าเนื้อเสือปื้อถึงบูนายรถตะการตีดเตยจังเติร์เปรียเชียนั้นก็ปลานั่งเอาปิจักเฮียดนั่งปรามนั่งตามเมาเตียดนั่งไปสำลับนั่งคันปรามนั่งไอ้นั่งให้อามาตฉลาดนั่งปรับนะปรับบุรอนั่งแต่จังเวดั่งไปกับเอาในนั่งรถเตือนนาช่างคือเตาเอาเมียนเนี่ยลวงลมนะเนี่ยโจรมาลวงลมปิจักเฮียดเจียกุมรบปมมวยนั่งคือนนเดรียเกะนั่งไอ้ก็ได้เตรจอนั่งเตียนนะดิฉันได้ยังสดับเมื่อมาจังเต๋อพองเทียบได้อบมานั่งดำไปอโยนในประตูนั่งเซรุปือถึงบุญคือโดยเจมหาพูดรูปถึงบุญนั่งไอปุตบาริสารรอทั้งไงเมียนเนี่ยนั่งไอปิจเคียดถึงพรำคืออุปาเตียนขันพรำปิจเคียดเจกุมรบประมุ้ยคือนนทเรียเกะได้เตรอริจเรียนั่งไอคือเจเนี่ยลวงโลมนะลวงโลมกุมเอาไปคลายตะนาไอ้นึ่งนั่งไอ้นะตะนึ่งนั่งนะมุกแต่สลับโดยอาเซรุปือเตียงบัวนั่งไปจะเคียเตียงเตียงพรามนั่งไอ้เตียงนั่งจังยังเมื่อตาเยิ้งนั่งคือตะนนเดรียเกะลวงโลมบานได้เตียงนะบะลวงโลมอดบานไปตะออกเชียได้เมนอดนะนั่งวันใต้เนี่ยตันหานั่งคือนำไอ้การนักน้องพบทำไมเนี่ยอะไรเยอะนี่เวตรเมียนเชียดกำนาดการในขนมพบทำไมนังไอจังคือน่ะนังกวงนังดอลออกกาเปเวเลียมุ้ยคือสลับอย่างเปิดปลาประกอบนังไอเต็นนังจังยังบานสดับเนยประตูได้เปรตเมียนบุพีปองตรวงตรสมได้เหมานังสดับให้พิจารณาเตอสระระสลับนูอย่างนะสระระได้เนื้อรูนี้ก็อย่างนูได้จังเราไงยังเมียนคลุนจิตีสลันหรือก็เมียนสะสอบจิตีสลันหนึ่งไงเมียนสะสอบหนึ่งไงเมียนอะไรนะสะสอบเจ้าบ่บองสมได้ท่านสระระสลับนูอย่างนะกายนี้ก็โดยสระระสลับหนึ่งได้จังដែលយើងរក្សារាល់ថ្ងៃហ្នឹងរក្សាសាកសពមែនអត់ណាហ្នឹងរាល់ថ្ងៃសម្រានជាមួយសាកសពបើមានដែរខ្លាចខ្មោចដែរអត់ទេហើយចុះបើគេឲ្យទៅគេងក្នុងបន្ទប់មួយមានសាកសពមួយពីរនាក់អីគេងលក់ដែរមើលទៅបែបទៅមិនរួចទេណាហ្នឹងអាហ្នឹងបានពីរនាក់ក្រាន់តិចទេរាល់ថ្ងៃគេងម្នាក់ឯងមែនអត់ណាណាគេងជាមួយសាកសពម្នាក់ឯងតែមានដែលបានភ័យខ្លាចតក់ស្លុតអីខ្លះដែរអត់ទេលក់ស្រួលរហូតចឹងទៅណាហ្នឹងហើយណា
chẳng bàn thả và sinh chia dân đăng thả xạ sọp đô dân tới cùng đo sọp ấy cùng thả thật kế nâng cùi mớ cơ chong cơ chong dập ấy mẹ nói nó bử cơ bạc nhạc nhạc ấy mà để ai nâng nâng cư dân về tiệ tuôn từ nâng nhiên từ nâng bạch nhà để bàn bị chà rà nà khờ như rươi rươi chẳng tới nà có cuốn nâng tư chỉ xa sọp nâng ai cuốn nâng mình bà bật cân lòng nơi xa rây rạ nụ ôi phót bì dập hiệp bạp nụ mình bàn tế bà ấy bì bà bì đám xa rây rạ nâng mình ai bật tờ khăn ông ế rây giá bọt buồn bàn đào tờ mục xuyên thoại kroi nghĩa chuê nghĩa xa đam ấy ấy cũng ra cái anh chẳng bàn đôi chân đây ta mình chẳng đi đó nâng ta lấy cả đài lương thiết ở dụ hay nâng về nhiên rồi luật tới có hai mình chơi mình ai kroi phơ cách ca nghi ấy bàn tề tiền nâng hay ngày kroi tới dưỡng với đôi ta nìa chẳng án kroi nằm đăng thà bê na bê bê liền đây dịch đầy sạp nâng có bật chật chân tiền nâng được chứ nấy vì miền tài ca bằng áo nâng ca bị cha rần à nòm nà nòm dục nâng nị mất cư à rôm cư xa rây rạ đầy sạp nâng xa sọp nâng một bệnh thiệp cho mùi cài ní bệnh thiệp tới nâng xa rây rạ đầy sạp nâng ai anh tiền nâng được chứ nó hỏi bộ bệnh tư đâm bay khơi nữ hoạt đạ cư lột ní mình cứu ấy tế ồ tê bộ cà nông chiết cầm nát nà ná cà bờ chiết miên hơi chờ riêng mẹ rà nà nâng có cà miên bộ chiết chía bạch chai nâng anh nâng đo dịch đầy sạp chẳng bật bật gót nâng được chứ nó hỏi bán việc bán nữ ạch chia sài nê chê nê bộ bệnh tư đo dịch đầy chia diếm bình chun chất tờ cán bệnh nập biển trên niệm mình trời cho nó không chết chờ rí mô mô rà nạ nâng tiền nâng được chứ này sẽ cả đây này bà thô ruộng cho mùi bọn cụ và nâng cho hay nâng dân châu thật không sẽ tập bà thàn tỷ bì được chứ nó cứ kaya nụ bà sà nà sẽ tập bà thàn dân chọp hơi nè ấy có dân ai cũng chả bột bò thì sát ấy có ai xoắn tình đi là ứng vinh bị chả là cài nâng cứ chỉ ca cầm nót đơn nơi rụp và thua cài nâng bóng xâm đánh miền ai dễ tình là kháng khăn nông nâng cứ pram đại là chỉ rụp cứ chả khoa dễ tình là rồi hốt từ đó ca gia dễ tình là hay đó tôi bê niếm cứ miệng nía mình nia dễ tình là được chứ nấy cài để bật cọp từ đầu vinh nhiên đi cứ bọn xong đây này không ngả xây vì xạ sâu đường đá thả cứ bật cọp đời thua pì cứ ru bật thua nâng niệm mà thua là nâng cứ nâng không ngả xây vì xạ sâu đường đá tiền nâng được chứ nó sẽ ở đây tỏ tới bọn cụ miền ấy chỗ ru mấy thay một tiền đấy không bập bẹ nâng nhá nà nâng chăm mơ bờ miền bờ sốt nó miền bờ sốt ấy xên tiệt bọn truồng trạc sầm đài nhảy có chăm ni môn bọn kru to to từ ngày cào tiệt đó đôi chia bọn sầm đài bị rương bờ rộp bờ niên để chọn chạy vò đua lắm nè đôi chị chmuối ốt ơ nâng anh là ốt tà ra nà để chả tới môn phơ đùm nà mó bọn riêng tới đá ào ý phơ bọn thòi cỡi tròn chạy vò đùa nâng bọn xong đây bà rộp rừng ca gì nâng bà để chân nà mì tiền rụp băng nâng con chá nâng sát chôl mau nâng khăn ông rụp cà mà thà nà nà nâng bê bà đàm màu ngay chẳng con cha à cha rọt tình đi màu tới dân ruộng bà sốt cha nó đây bọn trung tra xâm đại anh tiệm tuông từ nâng cài nâng tăng bì cài nâng để bột liếp từ đôi sạch có đôi chân bà mãn rồi cũng nát bay rồi cũng nát ấy chế đàm từ nâng kia tha thò mà bọt nâng để chân em bê riêng dân chô từ đó về tình đi nụ bà sà nà sơ tập bà thán bọn trung trắc sầm đài nà mình đi bị khổ chẳng lại bị khổ bị chà rần á khơi nở về tận địa
ក្នុងវេទនាទាំងឡាយជាប្រកដីគ្រប់អេរិយាបទទាំង4តើដោយវិធីដូចម្តេចមនាលភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះកាលទទួលសុខវេទនាក្តីក៏ដឹងច្បាស់ថាអាត្មាអញទទួលសុខវេទនាកាលទទួលទុក្ខវេទនាក្តីក៏ដឹងច្បាស់ថាអាត្មាអញទទួលទុក្ខវេទនាកាលទទួលអទុក្ខមសុខខវេទនាក្តីក៏ដឹងច្បាស់ថាអាត្មាអញទទួលអទុក្ខមសុខខវេទនានឹងគឺដឹងច្បាស់ណាហើយដូចជាវិសាខឧបាសកសួរព្រះថេរីព្រះនាងធម្មទនីភិក្ខុណីហ្នឹងណាបបិទ្ធព្រះនាងជាម្ចាស់តើវេទនាមានប៉ុន្មានវេទនាមាន3គឺសុខវេទនាទុក្ខវេទនាអទុក្ខមសុខវេទនាបបិទ្ធព្រះនាងជាម្ចាស់សុខវេទនាតើដូចម្តេចអង្គគ្រូចាំនេះណាធម្មជាតិណាដែលទទួលនៅអារម្មណ៍ជាសុខដ៏ឆ្ងាញ់ពិសាតាមផ្លូវកាយក្តីតាមផ្លូវចិត្តចិត្តក្តីអញ្ចឹងសុខវេទនាហ្នឹងក៏ក្នុងកន្លែងហ្នឹងលោកសំដែងពីតាមផ្លូវកាយតាមផ្លូវចិត្តហ្នឹងមានរួមមានសុខតាមផ្លូវកាយសោមនស្សតាមផ្លូវចិត្តណាទុក្ខវេទនាធម្មជាតិដែលទទួលរងនៅអារម្មណ៍ជាទុក្ខមិនឆ្ងាញ់ពីពិសាប្រព្រឹត្តតាមផ្លូវកាយក្តីតាមផ្លូវចិត្តក្តីបុគ្គលក៏ទទួលនៅទុក្ខវេទនានោះណាណានេះហៅថាទុក្ខវេទនាអទុក្ខមសុខវេទនាបុគ្គលទទួលរងនៅអារម្មណ៍ជាសុខក៏មិនមែនជាទុក្ខក៏មិនមែនតាមផ្លូវកាយក្តីតាមផ្លូវចិត្តក្តីបុគ្គលក៏ទទួលរងនៅអទុក្ខមសុខវេទនានោះនេះហៅថាណាឧបេខាវេទនាឬក៏អទុក្ខមសុខវេទនាហ្នឹងទេវេទនាហ្នឹងគឺមាន3ណាអញ្ចឹងគឺភិក្ខុលោកដឹងច្បាស់នៅកាលទៅទទួលនៅសុខវេទនាក៏ដឹងច្បាស់ថាអាត្មាអញទទួលសុខវេទនាហើយកាលដែលទទួលនៅទុក្ខវេទនាក៏ដឹងច្បាស់ថាអាត្មាអញទទួលទុក្ខវេទនាកាលទទួលនៅអទុក្ខមសុខវេទនាភិក្ខុក៏ដឹងច្បាស់ថាអាត្មាអញទទួលនៅអទុក្ខមសុខវេទនានឹងហើយនៅក្នុងណាទីខនិខៈសោតហ្នឹងដែលព្រះអង្គទ្រង់ត្រាស់សម្ដែងពធប្រុសទីខនិខៈបរិពាជកដែលត្រូវជាក្មួយរបស់ព្រះអគ្គសាវកនៅក្នុងថ្ងៃ15កើតខែមិញអញ្ចឹង15កើតខែមិញមែនទេចាថ្ងៃហ្នឹងគឺជាថ្ងៃដែលរាត្រីនោះព្រះអង្គត្រូវប្រជុំនៅចតុរង្គសន្និបាតនឹងហើយព្រះអគ្គសាវកត្រាស់ដឹងនៅក្នុងពេលល្ងាចនោះឯងទៀតក្នុងថ្ងៃដែលមិនតាន់លិចហ្នឹងព្រះអគ្គសាវកហ្នឹងគឺបានសម្រេចនៅអរហត្តហើយដល់ពេលក្នុងរាត្រីនោះឯងនឹងដែលភិក្ខុសង្ឃ1250រូបហ្នឹងមកប្រជុំគ្នាក្នុងវត្តវេលវ័នមិនបានណាត់ទុកនឹងហើយស្រាប់តែជាប្រខៃណាស្របទេអត់មានប៊ូអីកៅសក់អីទេនឹងហើយមិនបានណាត់គ្នាជាមុនទេទាំងថ្ងៃហ្នឹងគឺថាជាថ្ងៃ15កើតមិគណៈខត្តរិកហ្នឹងទៀតហ្នឹងព្រះអង្គទ្រង់ត្រាស់សម្ដែងមនាលអគិវេសនៈក្នុងសម័យណាបុគ្គលទទួលនៅសុខវេទនាក្នុងសម័យនោះបុគ្គលមិនទទួលទុក្ខវេទនាមិនទទួលអទុក្ខមសុខវេទនាក្នុងសម័យនោះបុគ្គលទទួលចំពោះតែសុខវេទនាហ្នឹងនេះដែលដឹងច្បាស់ហ្នឹងហើយយើងមើលគុណចាស់ពុទ្ធបរិស័ទពិចារណាមើលអត់មានច្រឡំទេទៀតណានៅពេលដែលសុខវេទនាកើតឡើងក្នុងសម័យនោះបុគ្គលទទួលចំពោះតែសុខវេទនាមិនទទួលទុក្ខវេទនាមិនទទួលអទុក្ខមសុខវេទនាព្រោះហេតុដូច្នោះហើយទើបឈ្មោះថាភិក្ខុជាអ្នកពិចារណាការដែលទទួលសុខវេទនាក៏ដឹងច្បាស់ថាអាត្មាអញទទួលសុខវេទនាសុខវេទនានោះគឺកើតឡើងផងហើយរលត់ទៅវិញផងនេះឯងឈ្មោះថាជាអ្នកពិចារណាឃើញវេទនាក្នុងវេទនាមនាលអគិវេសនៈសម័យណាបុគ្គលទទួលនៅទុក្ខវេទនាសម័យនោះមិនទទួលសុខវេទនាមិនទទួលអទុក្ខមសុខវេទនាក្នុងសម័យនោះទទួលចំពោះតែទុក្ខវេទនាហើយមើលរាល់ពេលដែលទុក្ខវេទនាកើតឡើងតើមានច្រឡំគ្នាជាមួយនឹងសុខនិងអទុក្ខមសុខអត់
អត់ទេគឺទទួលចំពោះតែទុក្ខវេទនានឹងហើយភិក្ខុក៏ពិចារណាឃើញទុក្ខវេទនានោះឯងកើតឡើងផងហើយរលត់ទៅវិញផងមនាលអគិវេសនៈក្នុងសម័យណាបុគ្គលទទួលអទុក្ខមសុខវេទនាក្នុងសម័យនោះមិនទទួលសុខវេទនាមិនទទួលទុក្ខវេទនាក្នុងសម័យនោះទទួលចំពោះតែអទុក្ខមសុខវេទនាណាអរិយសាវកនោះក៏ជាអ្នកឃើញនូវវេទនានោះមានការកើតឡើងផងមានការរលត់ទៅវិញផងនឹងឃើញយ៉ាងឃើញទៅតាមសេចក្តីពិតនេះហើយរមែងប្រព្រឹត្តទៅដើម្បីសេចក្តីនឿយណាយនឹងឯងទីនេះឯងក៏ឈ្មោះថាជាអ្នកពិចារណាឃើញនៅវេទនាក្នុងវេទនានឹងហើយដូចជាឧបមាថានៅក្នុងសម័យដែលទទួលនៅសុខវេទនាតើទុក្ខវេទនាអទុក្ខមសុខវេទនាមានរងចាំដល់លេខរៀងខ្លួនឯងដែរមូលហេតុអីបានអត់រងចាំមានចាំដល់វេនណាណាឯងសុខអីចាំមើលដល់វេនយើងហើយណាយើងទៅម្ដងអញ្ចឹងវេទនាដតីទៀតមានរងចាំវេនខ្លួនឯងណាណាមូលហេតុអីបានអត់រងចាំវេនខ្លួនឯងណាណាមុនផងគ្រូមើលវេទនាមាន3ចុះដល់ទៅពេលទទួលសុខវេទនាតើវេទនាផ្សេងទៀតមានអង្គុយចាំវេនអីដែរមិនដែរមុនតិចសូមអនុមោទនាបសំអរគុណចំពោះលោកគ្រូដែលចំពោះវេទនាដែលព្រះដមេពភៈផងទ្រង់ប្រកាសសម្ដែងមកនៅក្នុងបសូតនឹងមានប្រការផ្សេងផ្សេងហើយយើងចាំមកគឺវេទនា3ណាពលដោយការសោយណាដោយការសោយនៅអារម្មណ៍នឹងមានសុខវេទនាទុក្ខវេទនានិងទុក្ខអទុក្ខមសុខវេទនាអ្វីជាវេទនាគឺជាធម្មជាតិម្យ៉ាងដែលដឹងគឺសោយរស់នៃអារម្មណ៍នឹងគឺវេទនាមានបទវិក្ខាណាវេទិយតិអាលัมបនរៈសង្អនុភវតិតិវេទនាធម្មជាតិម្យ៉ាងឈ្មោះថាវេទនាព្រោះមានអត្ថដឹងគឺសោយរស់របស់អារម្មណ៍ណានឹងគឺយើងលើថាវេទនាគឺដឹងស្អីដឹងអីគឺសោយរស់នៃអារម្មណ៍វាមានធម្មជាតិម្យ៉ាងដែលដឹងសោយរស់នៃអារម្មណ៍អញ្ចឹងកន្លែងហ្នឹងក៏ជាចម្លើយហបិដូចជាចម្លើយមួយផងដែរដែលលោកគ្រូសួរថានៅក្នុងបសូតដែលព្រះអង្គសម្ដែងថាកាលបើសុខវេទនាកើតឡើងគឺវាមានតែសុខវេទនានោះឯងដែលកើតឯទុក្ខវេទនាមិនកើតទេអទុក្ខមសុខវេទនាក៏មិនកើតដែរគណៈអញ្ចឹងគឺវាមានតែសុខវេទនានឹងដែលកំពុងកើតកំពុងប្រកាសអញ្ចឹងហើយបាននៅក្នុងនេះបទវិក្ខៈនៃវេទនាហ្នឹងគឺថាអ្វីជាវេទនាគឺជាធម្មជាតិជាធម្មជាតិម្យ៉ាងដែលដឹងអីគឺជាធម្មជាតិដោយសោយដែលសោយរស់នៃអារម្មណ៍អញ្ចឹងគឺបានន័យថាអារម្មណ៍ដែលមកប្រកបតាមទ្វាហ្នឹងណាជាសុខជាទុក្ខឬក៏ជាអទុក្ខមសុខហ្នឹងឯងណាបើប្រកបដោយអារម្មណ៍ណាហើយគឺការដឹងការសោយរស់នៃអារម្មណ៍ហ្នឹងក៏ទៅតាមហ្នឹងឯងអញ្ចឹងគឺបានន័យថាកាលបើអារម្មណ៍ណាមួយដែលកំពុងប្រកបមកប៉ះពាល់ដល់ទ្វាណាមួយមានចក្ខុទ្វាជាដើមហើយអញ្ចឹងគឺវេទនាក៏មានការសោយនៅរស់នៃអារម្មណ៍នោះបើវាជាសុខគឺវេទនាសុខនោះឯងដែលកើតដែលប្រកបមកអញ្ចឹងវេទនា2ទៀតដែលជាទុក្ខនិងដែលជាអទុក្ខមសុខគឺមិនសុខមិនទុក្ខហ្នឹងគឺវាអត់បានប្រកាសវាអត់បានកើតឡើងមកទេហេតុអីបានវាព្រោះវា
វាអត់មានលោកគ្រូសួរថាមានចាំនៅកន្លែងណាចាំកើតឬអត់វាអត់មានណាអត់មានដល់វេនចាំកើតចាំអីណាមកទេព្រោះអារម្មណ៍ដែលត្រូវមកប្រកបតាមទ្វាគឺវាជាប់ទាក់ទងដោយវិបាកណាវិបាករបស់កម្មនឹងឯងអញ្ចឹងគឺបានន័យថាវេទនានោះកាលបើមិនតន់កើតព្រោះវាអត់ហេតុអត់បច្ច័យនឹងឯងបើកាលណាវាកើតឡើងមកគឺវាមានហេតុវាមានបច្ច័យមកអារម្មណ៍ដែលមកប្រកាសតាមទ្វាវាជាប់ទាក់ទងរឿងវិបាករបស់កម្មអញ្ចឹងវាអត់មានថាត្រូវរងចាំវេនចាំកើតហើយកើតមុនសិនបន្ទាប់មកអញចាំកើតចាំមកចាំប្រកាសគឺអត់មានតលតែសោះណាអញ្ចឹងគឺវាអាស្រ័យហើយតែកម្លាំងរបស់កម្មជាកុសលឬអកុសលនឹងឯងអញ្ចឹងគឺចម្លើយនៅត្រង់ថាអត់មានទេណាណាទុក្ខវេទនាក្តីអទុក្ខមសុខវេទនាក្តីអត់មានរងចាំកើតទេអាស្រ័យហើយតែណាអាស្រ័យហើយតែកម្លាំងរបស់កម្មដែលនាំឲ្យមានអារម្មណ៍ត្រូវមកប៉ះខ្ទប់នឹងទ្វានោះឯងនឹងក៏ចូលរួមជាមួយលោកគ្រូប៉ុណ្ណឹងហើយដែលលោកខ្វះខាតក៏មានលោកគ្រូជាមូលដើម្បីបានបំពេញសេចក្តីនេះបន្ថែមតទៅទៀតបងសូមអនុមោទនាកណាសាធុមែនអបគុណអង្គគ្រូណាពុទ្ធបរិស័ទយើងក៏អាចគិតចម្លើយនឹងបានដែរមានអត់ណាណាដូចជាសម័យណាទទួលនៅទុក្ខវេទនាសម័យនោះមិនទទួលសុខវេទនានិងអទុក្ខមសុខវេទនាទេនៅពេលដែលទទួលទុក្ខវេទនាតើមានឈ្មោះដូចយើងនិយាយគ្នាចឹងអត់អត់មានទេមានអត់ណាហ្នឹងហើយណាវាមានតែលក្ខណៈជាទុក្ខមិនឆ្ងាញ់មានអត់ណាណាទុក្ខវេទនាហ្នឹងគឺថាធម្មជាតិដែលទទួលអារម្មណ៍ដែលជាទុក្ខមិនឆ្ងាញ់ណាហ្នឹងដែលពនាងធម្មទនីឆ្លើយណាវាសុខវេទនាធម្មជាតិដែលទទួលអារម្មណ៍ជាសុខដ៏ឆ្ងាញ់ព្រឹតទៅក្នុងកាយឬក៏ព្រឹតទៅក្នុងចិត្តនេះហៅថាសុខវេទនាហ្នឹងនៅក្នុងចូលវេតលសោតហើយធម្មជាតិដែលទទួលអារម្មណ៍ជាទុក្ខមិនឆ្ងាញ់ប្រព្រឹត្តទៅក្នុងកាយឬប្រព្រឹត្តទៅក្នុងចិត្តនេះហៅថាទុក្ខវេទនាដូច្នោះនៅពេលដែលវេទនាមួយណាកើតឡើងនៅក្នុងវេទនានុបស្សនាសតិប្បដ្ឋានហ្នឹងនៅព្រះអង្គទ្រង់ត្រាស់សម្ដែងថាសម័យណាដែលភិក្ខុលោកទទួលនៅសុខវេទនាលោកក៏ពិចារណាដឹងច្បាស់ថាអាត្មាអញកំពុងតែទទួលនៅសុខវេទវេទនាចំណែកទុក្ខវេទនានិងអទុក្ខមសុខវេទនាអត់មាននៅអង្គុយរងចាំកើតទេណាមែនដូចថាយើងមានគ្នា3នាក់ហើយដូរវេនគ្នាយាមបុគ្គលកទៅយាមមុនបន្ទាប់មកវេនទី2ទី3អីមកតាមលំដាប់អីអាហ្នឹងវាមានគ្នាណាវាមានមនុស្ស3នាក់អញ្ចឹងសម្រាប់ដូរវេនគ្នាយាមអញ្ចឹងទៅហើយចុះវេទនានេះវាមាន3ដែរតើហេតុអីក៏មិនដូរវេនគ្នាកើតមើលបើសួរអញ្ចឹងតិចទៀតមិនដែរញាតិញោមណាព្រោះមកថាឥឡូវយើងថាអ្នកយាមមាន3នាក់អញ្ចឹងពីដូរវេននេះទៅវេនទី1ទី2ទី3ហើយវិលអញ្ចឹងទៅណាណាវិលគ្នាទៅចុះឥឡូវវេទនាមាន3ដែរមិនក៏មិនដូរវេនគ្នាកើតណាមូលហេតុអីបានដូរវេនអត់កើតណាសាធុណាព្រោះវាអត់ព្រោះមុនកើតវាអត់មានព្រោះពួកវេទនាកើតព្រោះភាសៈជាបច្ច័យអញ្ចឹងថ្វីត្បិតតែព្រះអង្គទ្រង់ត្រាស់សម្ដែងវេទនាមាន3មែនប៉ុន្តែវេទនាវាមិនមែនណានៅទម្រៀបគ្នាចាំកើតទេណាវានៅទម្រៀបគ្នាចាំកើតមានហៅថាកើតទេមែនអត់ទេណាហ្នឹងអញ្ចឹងវេទនានេះកើតមានព្រោះភាសាជាបច្ច័យព្រោះភាសាជាបច្ច័យនៃសេចក្តីសុខសុខវេទនាក៏កើតឡើងភាសាជាបច្ច័យនៃទុក្ខវេទនា
นั่นตุกขเวทนี้ก็การล้างภาษาได้เชื่อปัจจัยในอตุกขมะสกเวทนี้อตุกขมะสกเวทนี้ก็การล้างให้ภาษาโยมิตรมิ้นสละเยตนะนั่นเชื่อปัจจัยต่อขณีจังตะเตียดอ่ะนั่งไอ้แล้วสัวองครูติจังเตอร์ปัจจัยได้นอมไอ้การเวทนี้มิ้นสกเวทนี้นั่นมิ้นบานเกิดขณีธาเมาอย่างนอมขณีเทวเวทนี้มิ้นบานเกิดขณีจังเลยอ่านได้เหมือนกันนะน่ะปัจจัยนึงอ่ะมีเกิดគ្នាบ่ได้យើងบ่ធ្វើบ่อนเกิดគ្នាได้นั่นแหละយើងเกิดគ្នាថាត្រូវធ្វើមិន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 ទៅបានบ่อน1ចឹងទៅប៉ុន្តែដល់ទៅពេលបច្ច័យដែលនាំឲ្យឲ្យកើតនៅសុខវេទនាឬក៏ទុក្ខវេទនាឬក៏អតុកខមសុខវេទនាហ្នឹងគឺអត់បានបបួលគ្នាធ្វើឲ្យកើតទេចុះវាអត់បានបបួលគ្នាធ្វើឲ្យកើតមិនក៏កើតបានមុនព្រះគ្រូទៅចឹងបើចាប់តេតួងដោយរឿងការកើតឡើងនៃធម៌ពុទ្ធបរិស័ទយើងបានសិក្សាមកនឹងក៏យើងនឹងឃើញថាធម៌មានចំណែកផ្សេងផ្សេងដែលវាហួសពីវិស័យនៃការគិតក៏ដូចជាវិស័យនៃការចាត់ចែងវាលើសពីអ្វីណាដែលថាយើងនៅក្នុងការចាត់ចែងការធ្វើអ្វីទាំងអស់នោះឯងអញ្ចឹងគឺធម្មជាតិនោះគឺវាមានមកព្រមដែលល្មមសំគួរដល់ការដែលសិក្សាមើលទៅថារលាស់ចោលនៃការចាត់ចែងការធ្វើនៃសត្វនៃបុគ្គលនោះឯងគឺបានន័យថាក្រសែនៃធัวបច្ច័យនៃធัวមកយ៉ាងណាដែលមានការកើតឡើងប្រហេតប្រុសបច្ច័យដោយម្ដេចដែលកើតឡើងមកហើយនាំយកនូវសម្បយុទ្ធធម៌ផ្សេងមកយ៉ាងម៉េចជាធម្មជាតិសុតដែលវាហួសអំពីការចាត់ចែងនៃសត្វនៃបុគ្គលនោះណាគឺយើងនឹងឃើញហើយដែលបានសិក្សាមកទាំងប្រមាណចឹងទៅគឺបានថាវាផុតដៃផុតជើងវាហួសអំពីវិស័យនៃការចាត់ចែងរបស់សត្វបុគ្គលនៃខ្លួនអញ្ចឹងគឺឃើញជាសំណុំនៃធัวជាកន្សោមនៃធัวមកព្រមស្រួលមកទាំងអស់នឹងឯងអញ្ចឹងចម្លើយជូនលោកគ្រូវិញនៅត្រង់ថាអ្វីគ្រប់យ៉ាងគឺថាវាមានមកហ្នឹងគឺជាច្បាប់នៃធម្មជាតិដែលមកព្រមអញ្ចឹងណែដែលយើងមិនអាចនឹងថាជាខ្លួនជាអ្វីការចាត់ចែងនៃខ្លួនបានទេបាទអញ្ចឹងជូនលោកគ្រូប៉ុណ្ណឹងបាទណែសាធុដែរពីព្រោះណែដោយព្រះអង្គសំដែងធម្មតិតិធម្មនិយមនេះជានិយមណែតថាគតត្រាស់ដឹងក្តីតថាគតមិនត្រាស់ដឹងក្តីជារាមរណៈកើតមានព្រោះជាតិជាបច្ច័យធម្មនិយមធัวហ្នឹងវាជានិយមណានិយមដូចព្រះអង្គគ្រូរតនាមមិញថាវាជាធម្មជាតិដែលត្រូវកើតឡើងពីបច្ច័យអញ្ចឹងហ្នឹងហើយបច្ច័យហ្នឹងក៏មិនបានខ្វល់ហើយអីណែសុខវេទនាឯងទៅរំកើតខ្ញុំគិតមកយប់ណាមានដែលបានផស្សៈមានដែលបាននាំគ្នាគិតមកយប់ដើម្បីឲ្យកើតសុខវេទនាដែរអត់ហើយមិនក៏ផាសៈនឹងមិនបានគិតបើខ្លួនឯងកើតពីបច្ច័យដែរនោះបានគិតអីអញ្ចឹងបាននៅក្នុងទួសភាវៈមួយមួយហ្នឹងជាបច្ច័យផងជាបច្ចយុបបណ្ណផងខ្លួនឯងកើតពីបច្ច័យវាជាផលរបស់បច្ច័យណាហើយក៏ខ្លួនឯងហ្នឹងជាបច្ច័យនៃធัวដ៏ដតីអញ្ចឹងនៅក្នុងធัวមួយហ្នឹងវាជាបច្ច័យផងហើយវាជាបច្ចយុបបណ្ណផងក្នុងមួយមួយហ្នឹងវាកើតពីធัวដតីហើយវាជាបច្ច័យឲ្យដល់ធัวដតីវាលែងទៅព្រះនិព្វានឯងអត់កើតពីបច្ច័យទេក៏ប៉ុន្តែជាបច្ច័យឲ្យអារម្មណបច្ច័យដល់អរិយមគ្គហ្នឹងដូច្នោះហើយបានក្នុងបណ្ដាបច្ច័យទាំងអស់ក៏នៅថាព្រះអង្គសំដែងគឺផស្សៈជាបច្ច័យនៃវេទនាប៉ុន្តែវាមិនមែនមានតែផស្សៈទេដោយព្រះអង្គរតអង្គគ្រូរតនាមិញនោះវាមានកម្មអតីតដែលបានធ្វើហើយយល់អញ្ចឹងបច្ច័យច្រើនណាស់ដែលនាំឲ្យផលធัวហ្នឹងកើតឡើងក៏ប៉ុន្តែនៅក្នុងហេតុដែលនាំឲ្យផលកើតឡើងហ្នឹងហេតុហ្នឹងអត់បានខ្វល់អត់បានខ្វល់នឹងថាត្រូវមកគិតដើម្បីឲ្យធัวនេះកើតឡើងគឺអត់ទេហ្នឹងហើយ
អានឹងគឺដែលយើងសិក្សាចូលទៅវាចូលទៅក្នុងអព្យាបារណីអញ្ចឹងចានៃបដិចចសមុបាទធរហ្នឹងគឺมันខ្វល់មានហេបច្ច័យហ្នឹងវាអត់ខ្វល់ជាមួយនឹងបច្ចយុបណ្ណៈរបស់ខ្លួនឯងហ្នឹងទេវាមានខ្វល់ខ្វាយដូចយើងវាថាយើងនាំគ្នាធ្វើបន់ទេខ្វល់ប្រហែលថ្ងៃមុនហើយក្នុងកិច្ចការងារចាត់ចែងហ្នឹងប៉ុន្តែដល់ទៅពេលបច្ច័យនេះនាំឲ្យផលធัวកើតឡើងហ្នឹងគឺការព្រមព្រៀងនៃបច្ច័យហ្នឹងគឺអត់បានខ្វល់ខ្វាយទៅនៅក្នុងរឿងហ្នឹងទេណាមានហើយអញ្ចឹងទៅក៏ភាសាមានហើយវេទនាហ្នឹងឯងក៏ត្រូវកើតជាធម្មតាណាសុខវេទនាទុក្ខវេទនាអទុក្ខមសុខខវេទនាសុខវេទនាដែលត្រូវកើតឡើងមិនបានបដិសេធនៅហេតុរបស់ខ្លួនទេណាអានឹងវាចូលទៅក្នុងអេវ៉ាំងធម្មតានៃម្ចាស់នៃធម្មតាដែលថាភាសាវាត្រូវជាបច្ច័យនៃវេទនាអញ្ចឹងទៅទៀតហ្នឹងអញ្ចឹងបាននេះនៅពេលដែលញៀននៅពេលដែលបញ្ញាដែលយើងបានស្ដាប់ពិចារណាឲ្យឃើញនៅក្នុងធัวទាំងឡាយដែលកើតអំពីបច្ច័យហ្នឹងវាប្រះចាកការហួងហែងនៅក្នុងហេតុនិងផលដែលត្រូវកើតឡើងហ៎នឹងអញ្ចឹងវាត្រូវកើតតាមធម្មតានៃនិយាមធម្មតិតិឬក៏ធម្មនិយាមដែលវាត្រូវកើតឡើងអញ្ចឹងទៅវាបានមកដឹងថានៅក្នុងសង្ខារធัวទាំងអស់ដែលកើតអំពីបច្ច័យហ្នឹងបច្ច័យដែលនាំឲ្យបច្ចយុបណ្ណៈដែលនាំឲ្យផលនឹងកើតឡើងហ្នឹងគឺថាมันបានខ្វល់ខ្វាយដោយតណ្ហាដោយឧបាទានអីនឹងផងចុះហេតុអីបានជាខ្លួនឯងយើងនេះវាត្រូវមានតណ្ហាត្រូវមានឧបាទានណានៅក្នុងធម៌ដែលកើតអំពីបច្ច័យហ្នឹងហ្នឹងនៅត្រង់កន្លែងហ្នឹងឯងដែលឃើញដើម្បីសម្រក់នៅតណ្ហាណាសម្រក់នៅឧបាទានវាព្រោះឃើញធម្មតានៃធម៌ដែលត្រូវកើតឡើងអំពីបច្ច័យហ្នឹងឯងណាអញ្ចឹងទៅវាត្រូវណាតណ្ហាក្តោបយកធัวនឹងអត់បានទេពេលឃើញអញ្ចឹងប៉ុន្តែបើអត់ឃើញទេតណ្ហាឧបាទាននឹងហាក់ដូចខ្លួនឯងមកធ្វើតួនាទីជំនួសកិច្ចការងារនឹងឲ្យកើតឡើងអញ្ចឹងឃើញទេទាំងខ្លួនឯងកើតពីបច្ច័យដែរសោះហ្នឹងនឹងតែដល់ទៅពេលកើតមកហាក់ដូចជាថាខ្លួនឯងនឹងចាត់ចែងកិច្ចការងារនឹងឲ្យកើតឡើងអញ្ចឹងវាទៅជាឧបាទាននឹងមកពីអវិជ្ជាដែលអត់ឃើញធម្មតិតិធម្មនិយមនេះអត់ឃើញធម្មតានៃធัวដែលកើតអំពីបច្ច័យហ្នឹងវាត្រូវប្រះចាកការហួងហែងវាអត់ឃើញកន្លែងហ្នឹងហ្នឹងដល់ទៅពេលមកឃើញនៅត្រង់កន្លែងហ្នឹងនេះបានអាសភាពនៃតណ្ហានោះវាទៅអត់រួចហ្មងទៀតហ្នឹងដែលវាត្រូវទៅចាត់ចែងនៅក្នុងធัวដែលកើតពីបច្ច័យវាត្រូវទៅប្រកាន់ក្នុងធัวដែលកើតពីបច្ច័យហ្នឹងវាទៅអត់រួចហ្មងសតិស្មារតីវាដូចទំនប់អញ្ចឹងណាណាដោយទំនប់អញ្ចឹងទៀតវាទប់ទៅអត់រួចថាចេញទៅដូចរាល់ដងហួងហែងប្រកាន់ទៀតថាទៅមិនរួចបើប្រកដីនៃធัวដែលកើតអំពីបច្ច័យมันបានខ្វល់ឲ្យធัวនឹងកើតផងណាបានគិតគូគ្នាអាហ្នឹងនៅក្នុងនៃអព្យាបារណីហ្នឹងឃើញនៅបច្ច័យហេតុនឹងផលដែលត្រូវកើតឡើងហ្នឹងវាប្រះចាកអាសេចក្តីហួងហែងដីប្រកាន់សេចក្តីខ្វាយខ្វល់នឹងឯងទៀតហ្នឹងអញ្ចឹងទៅវាត្រូវរបូតនៅតណ្ហាឧបាទាននេះនឹងដែលវាត្រូវចូលទៅចាត់ចែងក្នុងកិច្ចការងារនឹងរហូតឲ្យទៅជាកង្វល់ទៅជាសកម្មភាពទៅជាសក្តីភ័យខ្លាចតក់ slot អីទាំងអស់ហ្នឹងហ្នឹងបើផលហ្នឹងมันកើតឡើងមកធัวដែលកើតអំពីបច្ច័យហ្នឹងมันកើតទេវាហើយស្រេចហើយវាមិនចាំបាច់ភ័យនឹងការរលត់ធ្វើអីប៉ុន្តែយើងវាទៅជាភ័យខ្លាចវាអត់កើតទេណែនៅអវិជ្ជាតណ្ហាឧបាទានហ្នឹងដែលវាអត់ឃើញហ្នឹងវាភ័យខ្លាចអត់កើតទេណែប៉ុន្តែវាអត់បានហ្នឹងថាបើមិនកើតទេវាអត់ភ័យតក់ slot នៅក្នុងការរលត់ហ្នឹងអញ្ចឹងហើយបានឃើញគុណព្រះនិព្វានហ្នឹងដែលมันមានបច្ច័យប្រជុំតតែងហ្នឹងទៀតណាអាហ្នឹងគឺដែលឃើញណាដែលយើងបានឃើញនៅធัวហ្នឹងណាហ្នឹងគឺសួរក្នុងរឿងវេទនាទេក៏នឹកឃើញដល់បដិចសមុបាទធัวកាលយើងរៀនណាគុនចាណាក្នុងនឹងបន្តិចទៅដូច្នោះណាបានពេលដែលកុលបុត្រនឹងឃើញនៅ
ធัวនីមួយនីមួយកើតអំពីបច្ច័យនឹងវាត្រូវលះបង់សាសតៈទិដ្ឋិហើយនឹងឧឆេតទិដ្ឋិមានន័យថាតណ្ហាដែលកើតរួមជាមួយសាសតៈទិដ្ឋិហើយនឹងតណ្ហាដែលកើតរួមជាមួយនឹងឧឆេតទិដ្ឋិហ្នឹងគឺត្រូវលះបង់តណ្ហានឹងវាជ្រៀតចូលទៅក្នុងធัวនឹងអត់បានទេវាផ្សាយអំណាចរបស់ខ្លួនទៅអត់បានទេពីព្រោះអីពីព្រោះត្រង់ញៀនដែលកើតឡើងឃើញនេះព្រោះញៀនហ្នឹងវានាំចិត្តទៅឲ្យឃើញថាធัวនឹងឯងគឺកើតអំពីបច្ច័យជាធម្មតាហ្នឹងអញ្ចឹងទៅវាតណ្ហាដែលជាវិសັດតិកាហ្នឹងវាផ្សាយទៅក្នុងធัวនឹងអត់បានហ្នឹងដោយសារញៀនបានឃើញនៅធម្មនិយមធម្មថិតិហ្នឹងនិយមនៃធัวដែលត្រូវកើតឡើងជាប្រក្តីអញ្ចឹងទៀតហ្នឹងអានេះឯងដែលជាវិបស្សនាណាហ្នឹងគឺមានវិបស្សនាហ្នឹងអញ្ចឹងទៀតណាសតិសម្បជញ្ញៈហ្នឹងក៏ចម្រើនឡើងវាជាទំនប់នឹងវាជាទំនប់វាបាត់វាខ្ទប់តណ្ហាហ្នឹងផ្សាយអំណាចរបស់ខ្លួនទៅអត់រួចទេពីព្រោះមាននៅញៀនហ្នឹងមាននៅវិបស្សនាដែលឃើញធัวហ្នឹងគឺមានបច្ច័យកើតជាធម្មតាណានឹងអញ្ចឹងពីចាញ់ពីវេទនាមកចូលដល់បដិច្ចសមុប្បាទនឹងតិចទៅតាកតងទៅនឹងសំណួរថាបើសម័យណាទទួលនៅសុខវេទនាទុក្ខវេទនាណាចូលវេទនាដតីទៀតហេតុអីក៏មិនរងចាំវេនខ្លួនថាមកពីអត់តន់មានបច្ច័យតតែងឲ្យកើតឡើងហើយទាំងខ្លួនឯងហ្នឹងក៏មិនដឹងថាខ្លួនឯងកើតពីបច្ច័យនឹងផងហើយហេតុរឿងអីដែលត្រូវបានមកអង្គុយចាំវេនខ្លួនឯងវាអត់មានទេអានេះដែលយើងធ្វើឲ្យអស់នៅសេចក្តីប្រកាន់ក្នុងធัวដែលកើតអំពីបច្ច័យអញ្ចឹងទលាយដែរទៀតណាទលាយនេះគឺថាជាបានជាការបានឱកាសទលាយក្នុងទីចង់អៀតនឹងឯងទៀតណាហ្នឹងគឺក្រាន់តែត្រឡប់មកនៅក្នុងសុខវេទនាទុក្ខវេទនាអទុក្ខមសុខវេទនាហើយដែលព្រះអង្គសម្ដែងនៅក្នុងទីឃអនិខៈសោតព្រះអង្គសម្ដែងមនាលកិវេសនៈសម័យណាបុគ្គលទទួលសុខវេទនាសម័យនោះមិនទទួលទុក្ខវេទនាមិនទទួលអទុក្ខមសុខវេទនាក្នុងសម័យនោះទទួលចំពោះតែសុខវេទនាអរិយសាវកនោះច្រើនតែពាល់ត្រូវថាសុខថាវេទនានេះជាទុក្ខព្រោះមិនទៀងមាននៅសេចក្តីប្រែព្រួលជាធម្មតាហ្នឹងគឺវិបស្សនាញៀនដែលព្រះអង្គសម្ដែងពីភិក្ខុមានប្រក្តីសម័យណាដែលទទួលនៅសុខវេទនាក៏ពិចារណាដឹងច្បាស់ថាអាត្មាអញទទួលនៅសុខវេទនាពេលហ្នឹងគឺប្រកាសច្បាស់អត់មានកម្បាំងទេទុក្ខវេទនាអទុក្ខមសុខវេទនាមិនប្រកាសទេមិនបានទទួលទេនេះឈ្មោះថាជាអ្នកពិចារណាឃើញនៅវេទនាក្នុងវេទនានឹងឯងអញ្ចឹងនៅក្នុងវេទនានុបស្សនាទេពថាហ្នឹងគឺក្តោបនៃរួមប៉ុណ្្នឹងសិនហើយនឹងបានបំបែកនៃតទៅទៀតណាដោយព្រះអង្គសម្ដែងដោយឥន្ទ្រីហ្នឹងចែកទៅសុខតាមផ្លូវកាយសោមនស្សតាមផ្លូវចិត្តទុក្ខតាមផ្លូវកាយទោមនស្សតាមផ្លូវចិត្តហើយអទុក្ខមសុខហ្នឹងក៏គឺឧបេក្ខាវេទនានឹងឯងអាហ្នឹងចាំតទៅថ្ងៃស្អែកទៀតឥឡូវយើងដល់ម៉ោងហើយមុនព្រះអង្គគ្រូសរុបចប់ហើយណាបាទរីករាយជ្រះថ្លាអនុមោទនាចំពោះសេចក្តីបញ្ញុលរបស់លោកគ្រូណែចំពោះអារម្មណ៍នៃប្រកម្មឋាននាំមកនៅប្រយោជន៍សុខស្ងប់ដល់កុលបុត្រក្នុងសាសនាដែលជាអ្នកប្រាថ្នានៅវិវេកណែការរួចផុតការមិនកង្វល់ណែស្ដាប់អំពីវេទនាកណាគ្រប់ព្រះអង្គញាតិញោមគ្រប់គ្នាស្ដាប់អំពីវេទនាបច្ចុប្បន្ននេះមានធម្មជាតិនឹងប្រកបទេពូមានមែនទេណែគឺដឹងខ្លួនគឺការសោយរស់នៃអារម្មណ៍ឥឡូវនេះដឹងអីដឹងសុខឬដឹងទុក្ខកំពុងទៅអង្គុយណែមានសោយរស់នៃអារម្មណ៍នេះដឹងថាសុខឬទុក្ខទេបច្ចុប្បន្ននេះហ្នឹងឯងដែលយើងឮថាវេទនាហ្នឹងគឺកំពុងតែសិក្សាហ្នឹងគឺធម្មជាតិហ្នឹងកំពុងប្រកាសនឹងឯងរស់នៃអារម្មណ៍បច្ចុប្បន្នហ្នឹងសុខទុក្ខហ្នឹងដឹងទេបច្ចុប្បន្ននេះក្តៅទន់តិចលហើយហ្នឹងដឹងជាសុខជាទុក្ខដែរទៅឬក៏ថាស្មើមានណាបច្ចុប្បន្នហ្នឹងធម្មជាតិហ្នឹងគឺមានហើយបើបច្ចុប្បន្នហ្នឹងមានធម្មជាតិហ្នឹងទេមានច្បាស់ថាមានអញ្ចឹងណា
ច្បាស់ច្បាស់ថាមានធម្មជាតិហ្នឹងហើយណាក្នុងកាលបច្ចុប្បន្នច្បាស់ថាមានឯណាណាស្អីដែលអត់មានស្អីដែលអត់មានបច្ចុប្បន្ននេះមានវេទនាឬមានយើងឲ្យតែច្បាស់កំពុងតែសិក្សាអំពីព្យញ្ជនៈថាវេទនាហើយដល់ពេលអត្តរបស់វេទនាហ្នឹងគឺដឹងសោយរស់នៃអារម្មណ៍ឥឡូវនេះកំពុងតែសោយហើយកំពុងតែសោយកំពុងតែដឹងហើយអញ្ចឹងបានសួរមកថាមានច្បាស់ថាមានទេបច្ចុប្បន្នធម្មជាតិហ្នឹងអូចម្លើយឆ្លើយថាមានហើយមានហើយកំពុងតែមានហើយដឹងរស់នៃអារម្មណ៍សោយរស់នៃអារម្មណ៍កំពុងតែសោយហ្នឹងអញ្ចឹងបានសួរសំឡូមកទៀតថាតើអ្វីដែលមិនមានគឺអីគឺយើងមែនទេណាស្រីប្រុសមានទេអត់ទេអ្វីដែលកំពុងតែសោយនៅរស់នៃអារម្មណ៍គឺជាវេទនាដូច្នេះបច្ចុប្បន្នមានតែអីលោកវេទនាដូនជីវេទនាអឺលោកវេទនាអឺដូនជីវេទនាបើហៅអញ្ចឹងបែរមិនភ្លេចខ្លួនឯងមែនទេណាហើយបើមើលសម័យក្រោយមកឃើញតែកំពុងសោយមានអ្នកដតីសោយឬក៏ថាយើងទៅអ្នកសោយពេលហ្នឹងសោយរស់នៃអារម្មណ៍គឺអីសបាយរីករាយមែនទេឆ្ងាញ់ពិសាទៅបានជាសោយអញ្ចឹងពេលហ្នឹងមានអ្នកសោយឬក៏វេទនាចុះបើពេលយំខឹងឆ្ងាញ់ពិសាទេរស់នៃអារម្មណ៍ហ្នឹងអត់រស់ទេបានអត់ឆ្ងាញ់ទេរស់ហ្នឹងគឺមិនកប់កប់ចិត្តដល់ពេលរស់មិនកប់ចិត្តហ្មងទឹកភ្នែកតឹងចំបែងណែនដើមទ្រូងពេលហ្នឹងមានអីមានវេទនាមែនណាណាគឺអីទុកតោមតោមណោះអញ្ចឹងដែលអត់ហ្នឹងគឺអត់អីអត់យាយអ្នកសោយអត់លោកណែអ្នកសោយដែលធម្មជាតិដែលកំពុងតសោយកំពុងប្រកបហ្នឹងគឺវេទនាហើយនៅមានខ្ញុំពិបាកចិត្តណាខ្ញុំទូចចិត្តទៀតអីចឹងអត់ទេវាទូចចិត្តវាពិបាកចិត្តនឹងស្អីរឿងរ៉ាវផ្សេងផ្សេងអាគេជាពាក់លុយមិនសងឬថាគេមកទាលុយគេជាតែមកតាមទីអារឿងភរិយាស្វាមីក្រុមគ្រួសារអីម៉េចម៉េចហ្នឹងវាដូចជាពិបាកចិត្តវាទូចចិត្តណាស់ឥឡូវនេះរួចខ្លួនទេឲ្យអាស្អីដែលកំពុងតែពិបាកហ្នឹងឯងពិបាកទៅដែលពិបាកហ្នឹងគឺអីគឺតោមនោសាវេទនារួចខ្លួនបានទៅកល់ព្រះសម្មាសម្ពុទ្ធហើយណាណាសូមអនុមោទនា